Bạn sẵn sàng có mong muốn với chụp kia xa chỉ mấy tam rồi cả riêng phía sang lì. Hãy ngay ní cứ dương sức xa từ lời English expression. English expression mình này thà cả pra pra sập nôn pịa được không phía sang lì. Chẳng pịa expression mong muốn đăng ấy pra thà sập nôn pịa. English expression sập nôn pịa không phía sang lì. Ở lời sập nôn pịa thì môi để mong muốn trở đăng cứ as a matter of fact. As a matter of fact. ឬក៏បងប្អូនអាចអានថា as a matter of fact អាមេរិកាំងគេអាន matter អង់គ្លេស matter អញ្ចឹងបងប្អូនអានមួយណាក៏បានដែរ as a matter of fact ឬក៏ as a matter of fact ប្រែថាតាមពិតឬក៏តាមការពិតអូខេ as a matter of fact is a common expression that has a number of different meaning. As a matter of fact ពាក្យថា as a matter of fact ហ្នឹងគឺជាសំនួនពាក្យដែលគេប្រើជាទូទៅ common expression សំនួនពាក្យដែលគេប្រើទូទៅ that has a number of different meaning ដែលមានអត្ថន័យផ្សេងៗគ្នាមួយចំនួនអូខេដែលមានអត្ថន័យផ្សេងៗគ្នាមួយចំនួន In our example conversation, it introduced a confirmation of what was previously said. It can go before the main clause or after the verb. In our example, នៅក្នុងឧទាហរណ៍របស់យើងនៅក្នុងសន្ទនាដែលជាឧទាហរណ៍របស់យើងវាបង្ហាញអូខេនៅការអះអាងឬការបញ្ជាក់បន្ថែម confirmation ប្រែថាការបញ្ជាក់បន្ថែម of what it was នៃអ្វីដែលវាត្រូវបានគេនិយាយពីខាងដើមអូខេត្រូវបានគេនិយាយពីមុនអញ្ចឹងបងប្អូនពាក្យ previously ហ្នឹងប្រែថាពីមុនឬក៏ពីខាងដើម previously said នឹងបាននិយាយ it can go before the main clause វាអាចត្រូវបានគេដាក់ពីខាងមុខclause សំខាន់នៃប្រយោគដែលយើងនិយាយហ្នឹងគេហៅថាពីខាងមុខប្រយោគសំខាន់ដែលយើងនិយាយណា clause មានន័យប្រយោគវាមាន subject មាន verb នៅក្នុងហ្នឹង after the verb ឬក៏នៅខាងក្រោយកិរិយាសព្ទអញ្ចឹងសរុបមកគឺពាក្យ matter of fact ហ្នឹងគឺមានន័យថាតាមពិតឬតាមការពិតហើយត្រូវបានគេដាក់វានៅមុខប្រយោគដែលយើងនិយាយក៏បានឬក៏នៅខាងក្រោយកិរិយាសព្ទក៏បានណាក្នុងនេះគេប្រាប់អញ្ចឹងតែលើបងប្អូនក្លែងមើល example របស់យើងនៅក្នុងប្រយោគ A គេថាម៉េច I heard you were looking for a job I heard you were looking for a job ខ្ញុំបានឮថាអ្នកបាននឹងកំពុងស្វែងរកការងារ heard ហ្នឹងមកពីពាក្យ hear ណាបងប្អូនប្រែថាបានឮដល់ពេលអតីតកាលរបស់វាគឺ heard hear ទៅជា heard I heard ខ្ញុំបានឮថា you were looking for a job អ្នកបាននឹងកំពុងស្វែងរកការងារ B ក៏ឆ្លើយថាម៉េច as a matter of fact I am តាមការពិតគឺខ្ញុំកំពុងរកមើលមែនអូខេអញ្ចឹងដោយសារតែអ្វីដែលគេនិយាយពីខាងលើនេះ previous said ណានេះគេហៅថា previously said នេះត្រូវបានគេនិយាយពីលើត្រូវបានគេនិយាយពីមុនណាអញ្ចឹង B ក៏ឆ្លើយថា as a matter of fact តាមការពិត I am ខ្ញុំកំពុងរកការងារមែនណានេះ A គេថា I heard you were looking for a job ខ្ញុំបានឮថាអ្នកកំពុងតែស្វែងរកការងារនេះគេសរសេរជា present ជា past continue ណាអតីតកាលកំពុងបន្តមាន verb to be ក្នុងអតីតមាន was were ហ្នឹងបូក verb បូក ing អានេះគេអតីតកាលកំពុងបន្ត I heard ខ្ញុំបានឮថា you were looking for a job អ្នកបានកំពុងរកការងារធ្វើ B គេថា as a matter of fact ជាការពិត I am ខ្ញុំកំពុងរកការងារមែនអូខេ A ក៏ថាមួយទៀត Your friend is very good looking Your friend is very good looking Is he single មិត្តភក្តិរបស់អ្នកមើលទៅគឺស្អាតណាតើគាត់នៅលីវតើគាត់នៅត្នេអញ្ចឹងបងប្អូនត្រូវមើលពាក្យនេះ good looking ពាក្យ good looking ប្រែថាស្អាតបាតណាបើមនុស្សប្រុសវិញគេហៅថាមនុស្សប្រុសគេហៅថាមើលទៅគឺឃើញស្អាតបាតគេប្រើពាក្យ good looking ណា
ណា good looking បងប្អូនត្រូវចាំពាក្យនឹងមួយទៀតណា good looking វាជា adjective ដែរថ្នាក់ពាក្យវាជាគុណនាមពីរនឹងបូកចូលគ្នាគឺប្រែថាស្អាតសមសួនមើលទៅឃើញស្អាតណាvery good looking មើលទៅគឺសមសួនឬក៏មើលទៅស្អាត Your friend is very good looking មិត្តភក្តិរបស់អ្នកគឺមើលទៅស្អាត Is he single តើគាត់នៅលីវឬ Is he single តើគាត់នៅលីវឬ He is គាត់នៅលីវមែន As a matter of fact អូខេ As a matter of fact ប្រែថាតាមពិតអូខេតាមពិតគាត់នៅលីវមែនអញ្ចឹងពាក្យ as a matter of fact ហ្នឹងបើយល់ល្អបងប្អូនត្រូវតែប្រើវាមុនគេបើមិនជាឃើញវានៅក្នុងប្រយោគនៅក្នុងប្រយោគណាមួយប្រើវាមុនគេទៅធ្វើឲ្យប្រយោគយើងនឹងប្រើទៅវាមានន័យស្ដាប់បានល្អនេះ he is ពេលហ្នឹងគេចង់និយាយថាគាត់នៅលីវមែន as a matter of fact តាមពិតអញ្ចឹងសង្ឃឹមថាបងប្អូនចេះប្រើពាក្យ as a matter of fact ហ្នឹងណាវាជា expression មួយអូខេឥឡូវយើងចូលដល់មួយទៀតគឺពាក្យ as a matter of fact ដដែលហ្នឹងគឺវាស្មើពាក្យ actually តាមពិតឬតាមការពិតបងប្អូនអាចសរសេរវាស្មើពាក្យ actually ហ្នឹងប្រើដូចគ្នានឹងតាមការពិតដូចគ្នាណាវាអត្ថន័យរបស់វាស្មើពាក្យ as a matter of fact កាលណាបងប្អូនខ្ជិលប្រើពាក្យ as a matter of fact បងប្អូនអាចប្រើពាក្យ actually ណាបានដូចគ្នាប្រែតាមពិតឬតាមការពិតដូចតែគ្នានឹងពាក្យហ្នឹង You can express the same meaning with actually but it put after the verb អូខេគេប្រាប់បងប្អូនថានេះ You can express អ្នកអាចបង្ហាញណា You can express អ្នកអាចបង្ហាញ the same meaning អត្ថន័យដូចគ្នា the same meaning អត្ថន័យដូចគ្នា with actually ជាមួយនឹងពាក្យ actually ណាជាពាក្យ actually ហ្នឹងគឺអត្ថន័យដូចគ្នាហើយពាក្យ meaning ប្រែអត្ថន័យបងប្អូន the same ដូច the same meaning អត្ថន័យដូចគ្នា with actually ជាមួយពាក្យ actually but put it after the verb ប៉ុន្តែដាក់វានៅពីខាងក្រោយកិច្ចសព្ទបាទនឹងប្រែប៉ុន្តែ put it ដាក់វា after the verb នៅពីខាងក្រោយកិច្ចសព្ទ I heard you were looking for a job I heard ខ្ញុំបានលើថា you were looking for a job អ្នកបាននឹងកំពុងតែស្វែងរកការងារមួយអូខេI heard ខ្ញុំបានឮ You were looking for a job អ្នកបាននឹងកំពុងស្វែងរកការងារមួយ A គេថាណាចឹង B គេថាម៉េច I am actually ខ្ញុំកំពុងរកមើលមែនជាការពិតណា actually នឹងប្រែជាការពិត actually ជាការពិតអញ្ចឹងពាក្យ actually ពេលហ្នឹងគឺវាប្រើជំនួសពាក្យថា as a matter of fact អូខេ I am as a matter of fact អូខេចាំបងប្អូនហើយវា actually ហ្នឹងគឺវាប្រើនៅខាងក្រោយកិច្ចសព្ទនេះ am ជា verb to be អញ្ចឹងដាក់ comma មួយមក actually អូខេអញ្ចឹងពាក្យ actually អាចជំនួស as a matter of fact បានyour friend is beautiful ឬក៏បងប្អូនអាចអានថា beautiful មិត្តភក្តិរបស់អ្នកហ្នឹងគឺមើលទៅស្រស់ស្អាត but she smelled it ប៉ុន្តែនាងរៀបការរួចទៅហើយ she smelled it មកពីពាក្យ she is smelled it ប៉ុន្តែនាងរៀបការរួចហើយ B គេថាម៉េច I'll bet she is actually ខ្ញុំហ៊ានភ្នាល់ថាគឺនាងរៀបការហើយ actually ជាការពិតអញ្ចឹងពាក្យ bet នឹងប្រែថាភ្នាល់ឬក៏អ្វីមួយដែលបងប្អូនជឿជាក់ខ្លាំងបងប្អូនធានាអះអាងថាវាពិតជាអីមួយចឹងណា I'll bet មកពីពាក្យ I will bet she is ខ្ញុំហ៊ានភ្នាល់ថា she is នាងគឺ actually នាងគឺពិតនាងគឺស្រស់ស្អាតពិតមែនហើយអូខេ she is ហ្នឹងគឺមានន័យថា she is beautiful នាងស្រស់ស្អាតប៉ុន្តែនៅក្នុងភាសាអង់គ្លេសកាលណាប្រយោគនឹងគេនិយាយរួចហើយគេអាចប្រើកិច្ចសព្ទមួយជំនួសបានបើសិនជាអាចណា I'll bet ខ្ញុំហ៊ានភ្នាល់ថា she is នាងស្រស់ស្អាតមែន actually ជាការពិតអូខេជាការពិតអូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាហើយសង្ឃឹមថាជួបគ្នាម្ដងទៀតនៅពេលក្រោយសូមបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗល្អៗពីខ្ញុំ